ចាំផ្ដាំពីនងអាយត្រង់សំដែងធម៌ទេសនាធ្វើពុតខាងក្រិតចាអង្គវាំងសាបំថយបំបន្ទោប្រយោជន៍យូអង្វែងឆ្នាំសំរេចបញ្ញាកម្មដល់សព្ទសត្វទាំងផងអង្គក្រោះពួកអង្គបរិស័ទដែលជាប់ខាត់ដោយមហាអោយកាត់មានបញ្ញាប្រកបនេះទីអ្នកមថុរតនតយសៈខ្ញុំព្រះករុណាសូមអ្នកមសកាក្រាបថ្វាយបង្គំគុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ពងខ្ពស់សពសពកាលទាំងពួងនមសកាព្រះថេរានុថេរៈគ្រប់ព្រះអង្គសម្រាប់ពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមកាលាយគ្រប់ព្រះអង្គគ្រប់គ្នាសូមសតុកគុណចាស់ញាតិញោមគ្រប់អង្គគ្រប់គ្នាទាំងណាស្វាននេះម៉ោង 9:35 នាទីព្រឹកនៅទីក្រុង Brisbane អូស្ត្រាលីម៉ោង 6:35 នាទីព្រឹកនៅប្រទេសកម្ពុជាញាតិញោមនៅអាមេរិកពេលល្ងាចណានៅខាងកាលីហ្វ័រញ៉ាឡុងបិចហ្នឹងម៉ោង4:35នាទីល្ងាចទីសាខាកាន់សាខា
ណាវិសុតាណាម៉ោង 6:35 នាទីល្ងាចជាដើមវេលាព្រឹកនេះគឺព្រឹកនៅអូស្ត្រាលីណាវេលាព្រឹកនេះថាប់នៅក្នុងថ្ងៃ12កើតខែពិសាឆ្នាំរោងឆោសៈពុទ្ធសករាជ2567ត្រូវនៅថ្ងៃអាទិត្យទី19ខែអូសភាឆ្នាំ2024តាមបន្តទៅខ្ញុំប្រកាសណាថាភាពនឹងបានអកាសពេលវេលាអរថនេព្រះធរនៅក្នុងគម្ពីរខុទ្ទកនិកាយគាថាធម្មបទក្នុងព្រាហ្មណវគ្គទី26រឿងទី39គឺរឿងទេវហេតព្រាហ្មណ៍រឿងទេវហេតព្រាហ្មណ៍នេះជារឿងលេខរៀងទី39នៅក្នុងព្រាហ្មណវគ្គទី26ហើយក៏ជារឿងចុងក្រោយនៅក្នុងព្រាហ្មណវគ្គទី26ផងដែរណាមិនត្រឹមតែជារឿងចុងក្រោយនៅក្នុងព្រាហ្មណវគ្គទី26ទេគឺជារឿងចុងក្រោយនៅក្នុងគម្ពីរខុទ្ទកនិកាយគាថាធម្មបទដែលព្រះអង្គទ្រង់សម្ដែងព្រះគាថាប្ររពរឿងនីមួយនីមួយសរុបរឿងទាំងអស់ក្នុងអត្ថកថាលោកប្រាប់ថា299រឿងតែរឿងពិតប្រាកដគឺរឿងទាំងអស់302រឿងនិងរឿងទេវហេតព្រាហ្មណ៍នេះជារឿងទី302តែម្ដងជារឿងចុងក្រោយទៅណាហើយព្រះគាថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្ររពជាមួយនឹងទេវហេតព្រាហ្មណ៍នេះក៏មានណាសម្ដែងក្នុងគម្ពីរខុទ្ទកនិកាយគាថាធម្មបទ3:52ទំព័រ110ជាគាថាចុងក្រោយនៅក្នុងខុទ្ទកនិកាយគាថាធម្មបទដែលមាន26វគ្គមានជាគាថា423គាថានោះគាថាដែលព្រះអង្គសម្ដែងប្ររពជាមួយទេវហេតព្រាហ្មណ៍នេះគឺជាគាថាលេខរៀងទី423គឺលេខរៀងទី423តែម្ដងទៅចុងក្រោយគេទៅណាកណាកូនចាស់ញាតិញោមដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមកាលឡាយទោះបីថាយើងមិនបានអានចប់ក៏យើងបានស្ដាប់ចប់ដែរទោះបីយើងមិនបានចេះចាំទាំងអស់ក៏យើងបានចេះចាំខ្លះទោះបីជាមិនបានចេះចាំអីតិចតួចក៏ដោយក៏បានយល់ដែរបានធម្មតាជាបន់ដែរអានាកុំថាឡើយដល់ទៅចាំសំបីតែមិនចាំក៏បានបន់ដែរណាប្រូការស្ដាប់ពេលខ្លះយើងចាំបានរយៈពេលខ្លីអញ្ចឹងទៅស្ដាប់ហើយក៏ផ្លិចអស់អញ្ចឹងណាតែទោះបីជាផ្លិចក៏យើងត្រូវតែព្យាយាមណាព្យាយាមស្ដាប់រឿយរឿយដើម្បីសំអបនិស្ស័យណាដល់យើងមានពេលវេលាអានចប់ក៏ជាការល្អហើយបើសិនជាយើងអត់មានពេលវេលាអានចប់ទេយើងបានស្ដាប់
ណាបានស្ដាប់ចប់ហ្នឹងក៏ឈ្មោះថាចប់ដែរដូចបានអានអញ្ចឹងដែរហ្នឹងហើយព្រោះខ្ញុំកាណាធម៌ភាពអរធនីមកសំដែងណាក្នុងខុទ្ទកនិកាយគាថាធម្មបទហ្នឹងតាមលេខរៀងណាវគ្គក៏តាមលេខរៀងណាគាថាក៏តាមលេខរៀងរឿងក៏តាមលេខរៀងរហូតតាំងពីដើមមកដល់ចប់ណាត្រូវបញ្ចប់នៅវេលាព្រឹកនេះទៅណាព្រះនេះខ្ញុំអាត្មាអធិប្បាយរឿងនិទានគាថានៅក្នុងទេវហេតព្រាមហើយនឹងសរុបមេតិកាវគ្គរឿងគាថាអីនៅក្នុងគម្ពីរខុទ្ទកនិកាយគាថាធម្មបទដើម្បីបញ្ចប់នៅវេលាព្រឹកនេះទៅដែរហើយក៏សូមចម្រើនពរញាតិញោមពុទ្ធបរិស័ទនៅរដ្ឋ Queen Sandland នៅក្រុង Brisbane ផងដែរជិតដល់ថ្ងៃបុណ្យវិសាខបូជាហើយណាបុណ្យវិសាខបូជានៅវត្តរយៈសម័យរតនសាមគ្គីអាសយដ្ឋាន32 Even Road Chamberplate QLD 133ប្រពធ្វើនៅថ្ងៃ15កើតពេញបរមីខែពិសាឆ្នាំរោងឆស័កពុស្សករាជ2567ធានចូល68នឹងត្រូវនៅថ្ងៃពុធទី22ខែឧសភាឆ្នាំ2024វេលាម៉ោង 9:30 នាទីញាតិញោមចេញមកជួបជុំគ្នាពេលព្រឹកដល់ម៉ោង 9:30 នាទីម៉ោង 10:00 នាទីនិមន្តព្រះសង្ឃបណ្ឌបាទម៉ោង 10:15 នាទីកម្មវិធីចាប់ផ្ដើមនមស្ការព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃបរិព្រះបរិត្តហើយកម្មវិធីបូជាគ្រឿងសក្ការៈចំពោះព្រះរតនត្រ័យសម្ដែងពធហោហាញាតិញោមប្រគេនគាត់អីបិសាំងគាត់តានមោទនីចាំត្រង់ញាតិញោមបរិភពអាហារថ្ងៃត្រង់ហើយចប់កម្មវិធីបុណ្យវិសាខបូជាតែម្ដងដល់សូមជើញញាតិញោមដែលមានសេចក្តីជ្រះថ្លាបញ្ចូលរួមកម្មវិធីបុណ្យវិសាខបូជាហើយត្រៀមទេយ្យធម៌ដាក់បាតប្រសាងតាមសេចក្តីជ្រះថ្លាទៀតប៉ុណ្ណឹងឥឡូវកូនចាស់ញាតិញោមតាមដានស្ដាប់រឿងរបស់ទេវហេតព្រាមមកវិញតើរឿងនេះមាននិទានយ៉ាងណាគាថាដែលព្រះអង្គទ្រង់សម្ដែងហ្នឹងមានក្តីយ៉ាងណាយើងនឹងបានតាមដានស្ដាប់គ្រប់ព្រះអង្គគ្រប់គ្នារឿងនេះតកតូនទៅជាមួយនឹងការធ្វើទានដែលទេវហេតុព្រាមហ្នឹងសួរអំពីតកខេណាទានដែលមានផលច្រើនទានដែលធ្វើជាមួយនឹងបុគ្គលណាមានផលច្រើនណាក្នុងការនោះព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់គង់នៅក្នុងវត្តចេតពុនព្រះអង្គទ្រង់ប្ររពបញ្ហារបស់ទេវហេតព្រាមត្រាស់ប្រធោទេសនាមានពាក្យថាបពេនិវាសង្ឃគឺណាបុគ្គលណាដឹងច្បាស់ខណ្ឌបញ្ញកៈដែលខ្លួនធ្លាប់នៅអាស្រ័យក្នុងកាលមុនជាដើមណាសេចក្តីពុស្សដាថាសម័យមួយព្រះដ៏មានព្រះភិយព្រះអង្គទ្រង់មានអាពាធដោយវាយោកំរើកព្រះអង្គមានអាពាធ
ដោយធៀបកម្រើកណាវាយោគឺធៀបវាយោធៀបនឹងខ្យល់ដោយខ្យល់កម្រើកនៅក្នុងប្រកាយរបស់ព្រះអង្គណាវាយោណាកម្រើកគឺខ្យល់កម្រើកនឹងឯងហ្នឹងហើយហើយយើងស្ដាប់រឿងរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គមានអពាធជាធម្មតាគ្រាន់តែថាមិនច្រើនដូចយើងព្រះអង្គឈឺបស័យសៈព្រះអង្គមាននៅអពាធផ្សេងផ្សេងបៀតបៀនណារហូតដល់ទៅចុងក្រោយព្រះអង្គធ្លាក់ឈាមទៀតហ្នឹងហើយអញ្ចឹងយើងជាបុត្រជនរាល់ថ្ងៃនេះជាសាវកសាវិកានៃការពុទ្ធសាសនារាល់ថ្ងៃនេះក៏មានជំងឺបៀតបៀនតិចច្រើនអីយ៉ាងណាគឺមានជំងឺបៀតបៀនជាធម្មតាយើងរោគថ្នាំខ្មែររោគថ្នាំពេទ្យព្យាបាលណាតាមលទ្ធភាពចឹងទៅព្រោះជំងឺដែលកើតឡើងហើយវាមិនអាចទៅបន់ស្រន់បួងសួងឯណាឲ្យជាទេតើតរោគ្រូពេទ្យហ្នឹងហើយដល់ជំងឺតាមផ្លូវកាយណាទេតែបើថាជំងឺតាមផ្លូវចិត្តជំងឺកិលេសតើតរោព្រះសម្មាសម្ពុទ្ធតរោសាវករបស់ព្រះសម្មាសម្ពុទ្ធដើម្បីបាននៅព្រះធម៌បានស្ដាប់ព្រះធម៌ជាធម្មអសត់យកមកព្យាបាលយកព្រះធម៌មកព្យាបាលជំងឺតាមផ្លូវចិត្តគឺជំងឺកិលេសនៅពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានអពាធដោយខ្យល់កម្រើកព្រះអង្គទ្រង់បញ្ជូនព្រះឧបវានថេរទៅកាន់សំណាក់របស់ទេវហេតព្រាហ្មណ៍ដើម្បីត្រូវការទឹកក្តៅណាត្រូវការទឹកក្តៅអញ្ចឹងព្រះអង្គឲ្យព្រះឧបវានថេរហ្នឹងទៅកាន់ទេះរបស់ទេវហេតព្រាហ្មណ៍នឹងឯងណាដើម្បីត្រូវការទឹកក្តៅគឺទៅបិណ្ឌទឹកក្តៅទៅបិណ្ឌបាត់ទឹកក្តៅអំពីផ្ទះរបស់ទេវហេតព្រាហ្មណ៍នោះព្រះឧបវានថេរក៏ទៅប្រាប់ដំណឹងដែលព្រះសាស្តាទ្រង់អពាធនឹងសូមទឹកក្តៅអំពីទេវហេតព្រាហ្មណ៍ព្រាហ្មណ៍នោះបានស្ដាប់ពាក្យរបស់ព្រះឧបវានថេរហើយក៏មានចិត្តត្រេកអរមានចិត្តរីករាយគិតថាការដែលព្រះសម្មាសម្ពុទ្ធទ្រង់បញ្ជូនព្រះធរៈមករកយើងដើម្បីសូមទឹកក្តៅជាលៀបរបស់យើងណោទេវហេតុព្រាហ្មណ៍នោះក៏សប្បាយចិត្តគាត់មាននៅសេចក្តីរីករាយក៏គាត់ថាវាជាលៀបរបស់ខ្លួនដែរព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានអពាធឲ្យព្រះឧបវនថេរហ្នឹងមកណាមករកខ្លួននេះដើម្បីត្រូវការទៅក្រៅអញ្ចឹងមានណាមិនសប្បាយចិត្តញាតិញោមណាគាត់ចាស់ញាតិញោមខ្ញុំណាស់ថ្មក៏សប្បាយចិត្តដែរបើសិនជាយើងជាទេវហេតុព្រាហ្មណ៍ណាណាសប្បាយចិត្តដូចគ្នាដែររបបានធ្វើបន់ជាមួយព្រះសម្មាសម្ពុទ្ធមិនមែនជារឿងងាយទេទេគឺជារឿងបានឲ្យកម្រណាស់នៅពេលនោះទេវហេតុព្រាហ្មណ៍ក៏បានឲ្យមនុស្សយកអំ
យកអំរែករែកទឹកកដៅទៅចិត្តចែងណាទេវហេតព្រាមណាគាត់មានវ័យច្រើនដែរហើយអញ្ចឹងគាត់ឲ្យអ្នកដែលមានវ័យក្មេងមានកម្លាំងអីហ្នឹងរែកទឹកកដៅជំនួសគាត់គាត់ទៅជាមួយហ្នឹងតែណាតែគាត់ឲ្យគេរែកជំនួសណាឲ្យយកអំរែកយកមករែកទឹកកដៅនេះហើយនឹងទឹកអំពៅយកមកប្រគេនព្រះធិរៈណាគឺដំបងមិនទាន់បានទៅដល់វត្តទេណាទេវហេតុព្រះនោះឲ្យគេចាត់ចែងទឹកកដៅឬអីហ្នឹងដាក់ភេជ្ជនៈរែកយកមកប្រគេនព្រះធិរៈសិនណាប្រគេននៅក្នុងផ្ទះហ្នឹងណាហ្នឹងហើយមកឲ្យដាំទឹកកដៅដាំអីហ្នឹងហើយនឹងទឹកអំពៅណារៀបចំយកមកប្រគេនដល់ព្រះឧបវណ្ណៈនៅក្នុងផ្ទះហ្នឹងហើយបានព្រះឧបវណ្ណៈហ្នឹងឲ្យនាំយកទៅនេះនេះឲ្យនាំយកនៅទឹកកដៅនៅទឹកអំពៅហ្នឹងទៅវត្តទៅវត្តជាតពន្ធហ្នឹងណាទៅថ្វាយដល់ព្រះសម្មាសម្ពុទ្ធនៅក្នុងព្រះគន្ធកតនៅក្នុងវត្តជាតពន្ធនោះឯងពេលដែលទៅដល់វត្តជាតពន្ធចូលថ្វាយគំព្រះអង្គហើយក្រាបទូលព្រះសាស្តាឲ្យទ្រង់ស្រង់ទឹកកដៅនោះហើយលាយទឹកកដៅណាលាយទឹកអំពៅនឹងទឹកកដៅថ្វាយដល់ព្រះដ៏មេភាអញ្ចឹងនៅក្នុងអធិកថាលោកប្រើពាក្យថាលាយទឹកអំពៅនឹងទឹកកដៅថ្វាយព្រះដ៏មេភាអញ្ចឹងមានន័យថាលាយទឹកកដៅនឹងទឹកអំពៅនឹងលាយជាមួយគ្នាហើយថ្វាយព្រះដ៏មេភាស្រង់ដើម្បីព្យាបាលនៅជំងឺខ្យល់កម្រើកហ្នឹងទៅណាក្នុងខណៈនោះឯងអាពាធរបស់ព្រះដ៏មេភាក៏ស្ងប់រងាប់ទៅណានៅពេលដែលព្រះអង្គស្រង់ទឹកដៅលាយទឹកអំពៅហ្នឹងហើយអាពាធហ្នឹងក៏ស្ងប់រងាប់ទៅជាសះស្បើយទៅទេវហេតុព្រាមគាត់គិតថាឲ្យតេយ្យធម៌ដល់អ្នកណាណាទើបមានផលច្រើនយើងនឹងទូលសួរព្រះសាស្តាហ្នឹងហើយហ្នឹងដល់វគ្គដែលទេវហេតុព្រាមសួរហើយនៅពេលដែលគាត់ធ្វើដំណើរទៅជាមួយនឹងព្រះឧបវណ្ណទេហើយនឹងអ្នករេទឹកអំពៅទឹកកដៅទឹកថ្វាយព្រះសម្មាសម្ពុទ្ធហ្នឹងណាថ្វាយទឹកកដៅទឹកអំពៅដល់ព្រះសម្មាសម្ពុទ្ធស្រង់ហើយព្រះអង្គក៏បានធូរស្បើយអំពីជំងឺខ្យល់កម្រើកហ្នឹងហើយណារោគខ្យល់កម្រើកអាពាធដែលកើតអំពីរោគខ្យល់កម្រើកក៏ស្ងប់រងាប់ទៅទេវហេតុព្រាមក៏នឹកគិតដល់ការថ្វាយទាននោះឯងណាឲ្យតេយ្យធម៌ដល់អ្នកណាដល់ទើបមានផលច្រើនយើងនឹងទូសួរព្រះសម្មាសម្ពុទ្ធបរមគ្រូពេលនោះទេវហេតុព្រាមក៏ចូលគាល់ព្រះអង្គចូលគាត់ព្រះអង្គហ្នឹងគឺយើងស្ដាប់ទៅក៏គិតថាគាត់នៅផ្ទះមិនមែនទេគាត់នៅវត្តហ្នឹងប៉ុន្តែពេលដែលព្រះអង្គស្រង់ទឹកហើយព្រះអង្គគង់ណាព្រះអង្គគង់នៅនៅប្រគន្ធកតហ្នឹងបានចូលទៅថ្វាយអង្គព្រះអង្គហ្នឹងហើយទូសួរណែណាណាទូសួរសេចក្ដីហ្នឹងណែបានពោលពីទូសួរព្រះសម្មាសម្ពុទ្ធាបបិទ្ធព្រះអង្គដោយចម្រើន
បុគ្គលគួរអោយតេយ្យធម៌ក្នុងបុគ្គលណាអោយតេយ្យធម៌ក្នុងបុគ្គលណាទើបមានផលច្រើនបូជាយ៉ាងណាទើបកើតផលតក្កិណាកើតផលបានយ៉ាងណាហ្នឹងទេវហេតព្រាមទូសួរព្រះសម្មាសម្ពុទ្ធចឹងទៅបុគ្គលគួរអោយតេយ្យធម៌ក្នុងបុគ្គលណាអោយតេយ្យធម៌ក្នុងបុគ្គលណាទើបមានផលច្រើនបូជាយ៉ាងណាទើបកើតផលតក្កិណាកើតផលបានយ៉ាងណាពាក្យថាតេយ្យធម៌ហ្នឹងគឺបានដល់បច្ច័យ4ណាមានសពតចៃវរចង្ហាន់បានបាទសេនាសនៈនិងកលៀនភេសជ្ជៈបច្ច័យហ្នឹងបច្ច័យណាមួយហ្នឹងឲ្យឈ្មោះថាតេយ្យធម៌ណាហើយពាក្យថាតក្កិណានេះតក្កិណាហ្នឹងគឺថាធ្វើដោយការជ្រះថ្លាតក្កិណាទៀនទៀនដែលធ្វើដោយការជ្រះថ្លាហ្នឹងអញ្ចឹងកាត់សួរថាតក្កិណានេះការធ្វើទៀនដោយការធ្វើដោយជ្រះថ្លាហ្នឹងកើតផលបានយ៉ាងណាជាពិសេសកាត់ចង់ដឹងថាអយនេះណាបុគ្គលគួរអយតេយ្យធម៌ក្នុងបុគ្គលណានេះអយតេយ្យធម៌ក្នុងបុគ្គលណាទើបមានផលច្រើនហ្នឹងគឺជារឿងសំខាន់ដែលយើងស្ដាប់ហើយយើងយកមកចង់ចាំទុកព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ដោះស្រាយបញ្ហារបស់ទេវហេតុព្រាហ្មណ៍ពេលដែលទេវហេតុព្រាហ្មណ៍សួរយ៉ាងនោះហើយព្រះសាស្តាព្រះអង្គត្រាស់ថាឲ្យដល់ព្រាហ្មណ៍ដូច្នេះមានផលច្រើននេះឲ្យដល់ព្រាហ្មណ៍ដូច្នេះនេះតក្កិណាដែលបុគ្គលឲ្យដល់ព្រាហ្មណ៍ដូច្នេះឬក៏តេយ្យធម៌ដែលបុគ្គលឲ្យដល់ព្រាហ្មណ៍ដូច្នេះទើបមានផលច្រើនអញ្ចឹងយើងស្ដាប់ទៅទេវហេតុព្រាហ្មណ៍សួរព្រះអង្គត្រាស់ថាឲ្យដល់ព្រាហ្មណ៍ដែរអញ្ចឹងពាក្យថាព្រាហ្មណ៍ដែលព្រះអង្គត្រាស់ថាឲ្យដល់ព្រាហ្មណ៍ដូច្នេះនេះគឺមិនមែនព្រាហ្មណ៍ដោយត្រកូលទេគឺពាក្យថាព្រាហ្មណ៍ក្នុងទីនេះបានដល់បុគ្គលដែលបន្សាត់បងបាបអស់ហើយបុគ្គលដែលលះបង់នៅកិលេសអស់ហើយឲ្យឈ្មោះថាជាព្រាហ្មណ៍អញ្ចឹងព្រះអង្គត្រាស់ថាឲ្យណែតេយ្យធម៌ដែលបុគ្គលឲ្យដល់ព្រាហ្មណ៍ដែលជាអ្នកមានបាបបន្សាត់បងអស់ហើយនៅឯងដែលលះបង់កិលេសអស់ហើយនៅឯងទើបមានផលច្រើននោះកាលនឹងទ្រង់ប្រកាសនៅបុគ្គលដែលជាព្រាហ្មណ៍ដល់ទេវហេតៈព្រាហ្មណ៍នោះក៏ព្រះអង្គត្រាស់ប្រកាសថានេះណាគាថាមានសម្ដែងនៅក្នុងណាគម្ពីរខុទ្ទកនិកាយគាថាធម្មបទ3:52ទំព័រ110ណាជាគាថាចុងក្រោយនៅក្នុងគាថាធម្មបទហ្នឹងព្រះអង្គទ្រង់ត្រាស់ថាបពេនិវាសੰយោវេតិសគាបាយញ្ចបសតិអថោជាតិខយ៉ាងបតោអភិញាវោសិតោមុនិសัพពវោសិតៈវោសានាតមហង្គប្រមិព្រមណាំងប្រែថាបុគ្គលណាដឹងច្បាស់ខណ្ឌបញ្ចកៈដែលខ្លួនធ្លាប់នៅអាស្រ័យក្នុងកាលមុនផងឃើញច្បាស់ឋានសួគ៌នឹងអបាយភូមិផងមួយទៀតបានសម្រេចធัวជាគ្រឿងអស់ជាតិជាអ្នកប្រាជ្ញស្រេចកិច្ចហើយព្រោះអភិញា
តថាគតហៅបុគ្គលដែលជាអ្នកប្រព្រឹត្តព្រហ្មចរិយធម៌ចប់សពគ្រប់ហើយនោះថាជាព្រាហ្មណ៍នៅក្នុងព្រះអធិកថាអធិប្បាយពគាថានោះថាបុគ្គលណាដឹងពពេនិវាសច្បាស់លាស់គឺដឹងអំពីជាតិមុនណាណាដឹងពីអត្តភាពមុនណាពាក្យថាដឹងពពជាតិច្បាស់ហ្នឹងគឺដឹងអំពីការកើតនៅក្នុងជាតិមុនរបស់ឯងពពេនិវាសនេះដែលក្នុងបៃតងលោកប្រាប់ថាដឹងច្បាស់នៅខណ្ឌបញ្ញកៈដែលខ្លួនធ្លាប់នៅស្រ័យស្មើគ្នានឹងបុគ្គលដែលបាននៅវិជ្ជានោះឯងបាននៅពពេនិវាសានោះសតិវិជ្ជាឬក៏បាននៅពពេនិវាសអភិញ្ញាជាដើមហ្នឹងយើងប្រើវិជ្ជាក៏ដឹងប្រើនៅអភិញ្ញាក៏ដឹងគឺដឹងនៅអត្តភាពដែលខ្លួនធ្លាប់កើតពីមុនណាបានតិចច្រើនយ៉ាងណាទៅតាមវិស័យសាវៈណាមានការដឹងអតីតជាតិនោះឯង7ជាតិឬក៏100ជាតិ1000ជាតិ10000ជាតិ100000ជាតិ1000000ជាតិអីរហូតដល់មកកោតដល់ទៅរាប់មិនអស់ក៏មានដែរហ្នឹងហើយហៅថាពពេនិវាសញ្ញានឬក៏ពពេនិវាសៈវិជាគឺវិជាដែលដឹងនៅអតីតជាតិរបស់ខ្លួនណាអាយឃើញសួរពាក្យតែឃើញសួរនេះសកាបាយញ្ចៈបាសតិហ្នឹងណាសកាហ្នឹងគឺសកាសកៈនិងបាសតិនេះឃើញសួរយើងប្រើបាយញ្ចៈផងគឺមុំពីភ្ជាប់ទៅជាមួយនឹងអបាយភូមិនោះសកៈនឹងអបាយៈហ្នឹងណាហ្នឹងហើយណាតែបើយើងនិយាយប្រែត្រឹមតែឃើញសួរអាហ្នឹងគឺសក្កិបសតិគឺឃើញស្ថានសួរហើយឋានសួរហ្នឹងគឺចែកក្នុងទីនេះចែកជា20ជាន26ជាន់ទៅចែកជា26ជាន់ព្រោះរាប់ពីទេវតាជាន់ទី1រហូតដល់ទៅអរូបព្រំជាន់ទី4ឯនោះមានន័យថាទេវលោកក្នុងទីនេះរាប់ចាប់ពីឋានទេវតាឡើងទៅគឺទេវតា6ជាន់រូបព្រំ16ជាន់អរូបព្រំ4ជាន់ណាអាហ្នឹងវាតែឃើញសួរណាព្រោះអត់និយាយមនុស្សផងទេណាព្រោះមនុស្សគឺនិយាយអំពីការរលឹកជាតិនេះហើយណាការរលឹកជាតិនេះណាពពេនិវាសនេះតែបើយើងនិយាយពីសុគតិភពគឺរាប់ពីមនុស្សទៅណាមនុស្ស1ទេវតា6រូបព្រំ16អរូបព្រំ4ហ្នឹងគឺសុគតិទាំងអស់គតិដែលល្អតែសួរទេវលោកក្នុងទីនេះគឺលោកអត់បានរាប់មនុស្សចូលទេដោយសារតែពពេនិវាសហ្នឹងគឺនិយាយអំពីមនុស្សនេះណាដែលនិយាយពីការរលឹកជាតិធ្លាប់កើតពីមុនយ៉ាងណាយ៉ាងណាហ្នឹងគឺចូលនៅក្នុងពពេនិវាសអីសក្កិបសតិហ្នឹងគឺនិយាយពីឃើញសួរគឺណាគិតពីទេវលោក
គិតពីឋានសួគ៌ចិនទី1ទៅណាគិតពីឋានទេវតាចិនទី1ទៅហ្នឹងណាអញ្ចឹងសួគ៌ទេវលោកក្នុងទីនេះគឺមាន26ចិនមានឋានទេវតា6ចិនរូបព្រម16ចិនអរូបព្រម4ចិនណា6បូកនឹង16បាន22 22បូកនឹង4 26ក្នុងភូមិ31នោះវាបែកភូមិ4វាមនុស្ស1នោះសល់26ហ្នឹងហ្នឹងទេវលោក26ចិនហ្នឹងហើយអបាយៈបសតិនេះគឺឃើញនៅអបាយអបាយៈបសតិហ្នឹងគឺឃើញនៅអបាយឃើញនៅអបាយភូមិ4ហ្នឹងដោយទិបចក្ខុហ្នឹងដឹងច្បាស់នៅអបាយភូមិ4មានរោគប្រែតេជាសុរកាយនៅទីណាកន្លែងណាអីដឹងដោយទិបចក្ខុហ្នឹងគឺដឹងច្បាស់អញ្ចឹងតែម្ដងទាំងបានសម្រេចព្រះអរហន្តពោលគឺការអស់ទៅនៃជាតិនោះឯងឃើញណាបុគ្គលនោះឯងបានសម្រេចអរហន្តនេះបុគ្គលដែលដឹងច្បាស់នៅជាតិមុនពពេនិវេសៈនេះហើយនឹងដឹងច្បាស់ទេវលោកទាំង26ជាន់នៅអបាយភូមិ4ជាន់ហ្នឹងដល់ទិបចក្ខុនោះគឺសំដៅយកបុគ្គលដែលជាព្រះអរហន្តតែបាននៅវិជាមានពពេនិវេសៈពពេនិវេសានុសតិវិជាឬក៏ពពេនិវេសៈវិជាយើងអានខ្លីក៏អញ្ចឹងទៅណាគឺសំដៅដល់បុគ្គលដែលបានសម្រេចជាព្រះអរហន្តអស់កិលេសហើយហើយបាននៅវិជានោះណាបាននៅវិជានោះណាឈ្មោះថានៅចប់ព្រហ្មចរិយៈហើយមានន័យថាប្រព្រឹត្តព្រហ្មចរិយៈធម៌ចប់អស់ហើយព្រោះដឹងក្រៃលែងនៅធម៌ដែលគួរដឹងកំណត់ដឹងធម៌ដែលគួរកំណត់ដឹងលះបង់ធម៌ដែលគួរលះបង់ធ្វើឲ្យជាច្បាស់នៅធម៌ដែលគួរធ្វើឲ្យជាច្បាស់ឃើញណាអញ្ចឹងនៅក្នុងសេចក្តីនេះគឺសំដៅដល់ការត្រាស់ដឹងនៅសច្ចធម៌ទាំង4នោះឯងណាត្រាស់ដឹងធម៌ក្រៃលែងនៅធម៌ដែលគួរដឹងនេះណាគឺសច្ចធម៌អីណែកំណត់ដឹងធម៌ដែលគួរកំណត់ដឹងគឺបានដល់ទុគសច្ចៈកំណត់ដឹងទុគសច្ចៈលះបង់ធម៌ដែលគួរលះបង់គឺលះបង់នៅសមុទ្យសច្ចៈធ្វើឲ្យជាច្បាស់នៅធម៌ដែលគួរធ្វើជាច្បាស់នោះគឺព្រះនិព្វាននេះណាហើយប្រតិបត្តិតាមផ្លូវមគ្គប្រកបអង្គ8ប្រការធ្វើឲ្យជាច្បាស់នៅធម៌ដែលគួរធ្វើជាច្បាស់ហើយសម្រាប់ព្រះនិព្វានឬដល់ទីបំផុតនៃព្រហ្មចរិយៈដែលខ្លួនបានអប់រំហើយហើយបុគ្គលនោះគឺដល់ទីបំផុតហើយចប់កិច្ចនៅក្នុងសាសនាហើយហើយឈ្មោះថាមុនីគឺជាអ្នកប្រាជ្ញព្រោះសម្រេចនៅភាវៈនៃភាពជាអ្នកប្រាជ្ញបានទៅជាអ្នកប្រាជ្ញហើយដោយបញ្ញាដែលជាហេតុឲ្យអស់ទៅនៃអាសវៈតថាគតហៅបុគ្គលនោះដែលឈ្មោះថាសាពៈវោសតវោសាណនៅចប់ព្រហ្មចរិយៈសពគ្រប់អស់ហើយតែសពគ្រប់ហើយសពៈវោសតវោសាណណាណាគឺថានៅចប់ព្រហ្មចរិយៈសពគ្រប់ហើយប្រព្រឹត្តព្រហ្មចរិយៈធម៌បានសម្រេចអរហត្តមគ្គអរហត្តផលហើយបាននៅវិជានឹងរហូតដល់លះបង់កិលេសអស់ហើយគឺចប់កិច្ចហើយអត់មានកិច្ចឯណាត្រូវបដិបត្តិដើម្បីលះបង់កិលេសទេគឺអត់មែនទេ
ដែលលោកប្រើពាក្យថាភាវនាកិច្ចអាណាដែលប្រព្រឹត្តទៅដើម្បីសោឡាសកិច្ចទីគឺអត់មានទេជាប់ហើយសោឡាសកិច្ច16នោះគឺបានប្រព្រឹត្តចប់អស់ហើយអាណាបានធ្វើចប់អស់ហើយចឹងឈ្មោះថាជាអ្នកនៅចប់ណានៅចប់ព្រហ្មចរិយធម៌ហើយជាអ្នកបានប្រព្រឹត្តព្រហ្មចរិយធម៌ចប់សពគ្រប់អស់ហើយព្រោះនៅចប់ព្រហ្មចរិយដែលជាទីបំផុតនៃកិលេសទាំងឡាយគឺព្រះអរហត្តមគ្គញាណនោះឯងឃើញទេណានៅពេលដែលបានសម្រេចអរហត្តមគ្គហើយនោះគឺត្រូវលះបង់កិលេសទាំងអស់ហើយអត់មានកិច្ចណាត្រូវទៅចម្រើនដើម្បីលះបង់កិលេសទៀតគឺអត់មាននឹងបានប្រើពាក្យថានៅចប់ព្រហ្មចរិយធម៌ព្រះអង្គហៅបុគ្គលនោះឯងថាជាព្រាហ្មណ៍ណាព្រះអង្គហៅបុគ្គលបែបនោះឯងថាជាព្រាហ្មណ៍គឺជាអ្នកបំសិតបងនៅបាបអស់ហើយនោះឯងណាហ្នឹងអធិប្បាយប៉ុណ្ណឹងគេថាហ្នឹងកូនចាស់ញាតិញោមហ្នឹងឯងខ្ញុំណាថ្មាបញ្ជាក់ប្រែដើម្បីបញ្ចប់សាច់រឿងនេះហើយនឹងត្រូវសរុបមេតិកាវគ្គរឿងគាថាអីនៅក្នុងខុទ្ទកនិកាយគាថាធម្មបទមុននឹងបတ်កាឡាយហ្នឹងទៅអញ្ចឹងគាថាដែលព្រះអង្គទ្រង់សំដែងឆ្លើយជាមួយទេវហេតព្រាហ្មណ៍ដែលសួរព្រះអង្គថាបុគ្គលគួរឲ្យតេជធម៌ក្នុងបុគ្គលណាឲ្យតេជធម៌ក្នុងបុគ្គលណាទើបមានផលច្រើនជាដើមនោះព្រះអង្គត្រាស់ថាបុគ្គលណាដឹងច្បាស់នៅដឹងច្បាស់ខណ្ឌបញ្ញកៈដែលខ្លួនធ្លាប់នៅអាស្រ័យក្នុងការមុនផងឃើញច្បាស់ឋានសួគ៌និងអបាយភូមិផងមួយទៀតបានសម្រេចធម៌ជាគ្រឿងអស់ជាតិជាអ្នកប្រាជ្ញស្រេចកិច្ចហើយព្រោះអភិញ្ញាទថាគាត់ហៅបុគ្គលដែលជាអ្នកប្រព្រឹត្តព្រហ្មចរិយធម៌ចប់សពគ្រប់ហើយនោះថាជាព្រាហ្មណ៍គឺធ្វើទានជាមួយបុគ្គលនោះឯងនេះណាដែលជាទានមានផលច្រើនមានអានិសងច្រើនហើយសូថាចោបើសិនជាសាវកទាំងឡាយសាវកាទាំងឡាយដែលមិនទាន់បានសម្រេចធម៌ដោយនៅក្នុងគាថានេះអញ្ចឹងมันគួរធ្វើទានជាមួយទេឬណាឆ្លើយថាគួរធ្វើដូចគ្នាតែมันបានផលច្រើនដូចធ្វើជាមួយនៅប្រក្រៃណាស្របចង់បញ្ជាក់នៅក្នុងនេះអញ្ចឹងធ្វើទានជាមួយនឹងសមតិសង្ឃណាលោកដូចជាពុទ្ធជនហ្នឹងយើងធ្វើបានដូចគ្នាយើងមានសេចក្តីជ្រះថ្លាបូជាគុណអបរបស់ប្រសង្ឃនោះបានបន់ច្រើនណាតែយើងមិនអាចយកទៅប្រៀបជាមួយនឹងព្រះសង្ឃដែលជាព្រះអរិយសង្ឃនោះទេនៅព្រះសង្ឃសាវកមាននៅបុគ្គលដែលបានសម្រេចណាអរហត្តមគ្គអរហត្តផលហើយនោះអញ្ចឹងបានព្រះអង្គទ្រង់លើកយកនៅកម្ពូលទេសនាតែម្ដងណាព្រះអង្គទ្រង់លើកយកនៅអរហត្តមគ្គហ្នឹងជាកម្ពូលទេសនានៅក្នុងវិគាថានេះហ្នឹងហើយអញ្ចឹងយើងស្ដាប់ហើយយើងយកមកសិក្សាយើងព្យាយាមធ្វើបន់ជាមួយនឹងប្រសង់ក្តីធ្វើទានជាមួយនឹងមេត្តាបិតាក្តីធ្វើទានជាមួយនឹងអ្នកមានសិលក្តីធ្វើទានជាមួយនឹងអ្នកណាក្តីរហូតដល់ធ្វើទានជាមួយសតិរិឆាក្តីក៏យើងធ្វើដែរឲ្យតែបន់គឺយើងធ្វើទាំងអស់ទាំងហ្នឹងឯងហ្នឹងធម្មតាថ្មបញ្ជាក់សេចក្តីប្រែនៅក្នុងពាក្យថាដែលព្រះអង្គទ្រង់សម្ដែងជាមួយទេវហេតព្រាហ្មណ៍ហ្នឹងមិនបានលើកមកបាលីយកមកបញ្ជាក់ទៀតទេគឺលើកត្រឹមតែគាថាផងទេក្នុងពេលដែលព្រះអង្គទ្រង់សម្ដែងនៅប្រធានក្នុងចប់ជនជាច្រើន
ដែលជាវត្ថុជនមានភិក្ខុដែលជាវត្ថុជនជាដើមណាបានសម្រេចអរិយផលមានសត្តាបតិផលជាដើមរីឯទេវហិតព្រាហ្មណ៍នោះមានចិត្តជ្រះថ្លាបានតាំងនៅក្នុងសារណគមនៅប្រកាសខ្លួនជាឧបាសកអញ្ចឹងទេវហិតព្រាហ្មណ៍ហ្នឹងគឺថាតាមសាច់រឿងហ្នឹងមិនទាន់បានត្រាស់ដឹងធម៌ទេគាត់បានដល់នៅព្រះរតនត្រ័យទីពឹងហើយប្រកាសខ្លួនថាជាឧបាសកអ្នកដល់ព្រះរតនត្រ័យស្មើដោយជីវិតចាប់ពីពេលនោះតទៅរឿងទេវហិតព្រាហ្មណ៍ដែលជារឿងលេខរៀងទី39នៅក្នុងព្រាហ្មណវគ្គទី26ជារឿងចុងក្រោយនៅក្នុងព្រាហ្មណវគ្គទី26ហើយក៏ជារឿងចុងក្រោយនៅក្នុងគម្ពីរគុទ្ទកនិកាយគេថាធម្មបទចប់ដោយបរិបោប៉ុណ្ណឹងណាចប់ដោយបរិបោប៉ុណ្ណឹងទៅណាគាត់ចាស់ញាតិញោមជ្រះថ្លាអនុមោទនាបុណ្យទាំងអស់គ្នាទៅណាសូមអនុមោទនាណាអញ្ចឹងសូមសរុបរឿងនៅក្នុងព្រាហ្មណវគ្គទី26នេះណាមិនទាន់បិទកាលឡាយទេតែនៅសរុបចំណាត់ថ្មសរុបរឿងនៅក្នុងវគ្គទី26នេះហើយនឹងសរុបមេតិកាដែលបានសម្ដែងនៅក្នុងគាថាធម្មបទទាំងអស់តែម្ដងណាទាំងវគ្គទាំងរឿងទាំងហាគាថាអីហោះហែមកនៅក្នុងព្រាហ្មណវគ្គទី26ដែលជាវគ្គចុងក្រោយនៅក្នុងខុទ្ទកនិកាយគាថាធម្មបទមាន39រឿងទី1រឿងព្រាហ្មណ៍ណារឿងព្រាហ្មណ៍ញាតិញោមបានស្ដាប់ពីខាងដើមមកនោះគឺរឿងព្រាហ្មណ៍នេះមានសេចក្តីជ្រះថ្លាខ្លាំងទី2រឿងភិក្ខុច្រើនរូបទី3រឿងមារទី4រឿងព្រាហ្មណ៍ម្នាក់ទី5រឿងព្រះអនន្តទី6រឿងអ្នកបួសមួយរូបទី7រឿងព្រះស្រីបុត្រទី8រឿងព្រះនាងមហាបជាបតិកោតមីទី9រឿងព្រះស្រីបុត្រទី10រឿងជាដែលព្រាហ្មណ៍ទី11រឿងព្រាហ្មណ៍កុហកទី12រឿងនាងកេសាកោតមីទី13រឿងព្រាហ្មណ៍ម្នាក់ទី14រឿងឧបសេនទី15រឿងព្រាហ្មណ៍ពីរនាក់ទី16រឿងអកោសកៈភារទ្វាជាព្រាហ្មណ៍ទី17រឿងព្រះស្រីបុត្រទី18រឿងព្រះនាងឧបលវណ្ណាទី19រឿងព្រាហ្មណ៍ម្នាក់ទី20រឿងព្រះនាងខេមាភិក្ខុណី20ទី21រឿងព្រះទេសទេអ្នកមានប្រកដីនៅនឹងលាងភ្នំនោះហើយទី22រឿងភិក្ខុមួយរូបទី23រឿងសាមណេរទី24រឿងព្រះមហាបន្ធកៈទី25រឿងព្រះពលិនទេវឆៈទី26រឿងភិក្ខុមួយរូបទី27រឿងព្រះស្រីបុត្រទី28រឿងព្រះមហាមោគលានទី29រឿងព្រះរេវតៈទី30រឿងព្រះចន្ទាភតេរៈទី31រឿងព្រះសៃវលីទី32រឿងព្រះសន្តិរៈសមុទ្រធិរៈទី33រឿងព្រះចោតិកថេទី34រឿងភិក្ខុធ្លាប់ជាអ្នករបាំមួយរូបទី1ណាដាក់ទី1ហើយទី35រឿងភិក្ខុធ្លាប់ជាអ្នករបាំរូបទី2មួយរូបទៀតហ្នឹងហើយ
អីទី36រឿងព្រះវង្គីសៈទី37រឿងព្រះនាងធម្មទនធរៈទី38រឿងព្រះអង្គុលីមាលទី39រឿងទេវហេតព្រាមនឹងនៅក្នុងព្រាហ្មណវៈខតកនិកាយគេថាធម្មបទព្រាហ្មណវៈទី26ហ្នឹងមាន39រឿងដូចបានរៀបរាប់មកហ្នឹងទៅណាចឹងនៅក្នុងព្រាហ្មណវៈនៅក្នុងគម្ពីរខតកនិកាយគេថាធម្មបទកតិវៈទាំងអស់គឺមាន26វគ្គណាមាន26វគ្គទី1គឺចិត្តវគ្គទី1យមកវគ្គនិយាយចេះច្រឡំណាទី1វគ្គទី1គឺយមកវគ្គទី2អបមាទវគ្គទី3ចិត្តវគ្គទី4ពុភវគ្គទី5ពាលវគ្គទី6បណ្ឌិតវគ្គទី7អរហន្តវគ្គទី8សហសវៈទី9បាបវៈទី10តនវៈទី11ជារិយវៈទី12អតវៈទី13លោកវៈទី14ពុទ្ធវៈទី15សុខវៈទី16បេយវៈទី17កោធវៈទី18មគ្គវៈទី19ធម្មតវៈទី20មគ្គវៈ21បកិណកវៈ22និរយវៈ23និកវៈ24តណ្ហាវៈ25ភិក្ខុវៈវៈទី26គឺព្រាហ្មណវៈនេះឯងហើយខ្ញុំអាត្មាសូមរៀបរាប់ក្នុងរៀបរាប់រឿងនៅក្នុងវគ្គនេះមួយនេះមួយខ្លីៗទេគ្រាន់តែរាប់ជាមេតិកាណាតែណាជាដើមជាដើមអញ្ចឹងទៅនៅក្នុងយមកវគ្គទី1មាន14រឿងណាមានរឿងព្រះចក្រខោបាលថេហ្នឹងជារឿងខាងដើមណាហើយនៅរឿងមត្តកុណ្ឌលីទី2មកអញ្ចឹងរឿងមានរឿងព្រះចក្រខោបានិងរឿងមត្តកុណ្ឌលីជាដើមអញ្ចឹងទៅណាមាន14រឿងវគ្គទី1ហ្នឹងហើយវគ្គទី2អបមាទវគ្គហ្នឹងគឺមាន9រឿងមានរឿងព្រះនាងសមាវតីជាដើមហើយវគ្គទី3គឺចិត្តវគ្គហ្នឹងមាន9រឿងដែរមានរឿងព្រះមេខិយៈជាដើមហើយវគ្គទី4ពុភវគ្គមាន12រឿងមានរឿងភិក្ខុ500រូបខ្វល់ខ្វាយក្នុងបថវីកថានឹងរឿងព្រះធិរៈអ្នកចម្រើនមរៃចេកម្មដ្ឋានជាដើមយ៉ាងដែរហើយវគ្គទី5គឺពាលវៈមាន15រឿងមានរឿងបរោះម្នាក់រឿងសះរបស់ព្រះមហាកាសបៈជាដើមហើយវគ្គទី6គឺបណ្ឌិតវៈមាន11រឿងមានរឿងព្រះរាធៈនិងរឿងភិក្ខុអសិជីនិងបុណពសុបុណពសុកជាដើមទៅហើយរឿងវគ្គទី7គឺអរហន្តវគ្គណាមាន10រឿងមានរឿងពេទ្យជីវៈនិងរឿងព្រះមហាកាសបៈជាដើមហើយវគ្គទី8គឺសហសវគ្គ
មាន14រឿងមានរឿងបរោះពុវត្តក្រហមនិងរឿងទីរុចិរិយៈជាដើមនឹងលោកប្រើពាក្យរឿងបរោះពុវត្តក្រហមណាយើងស្ដាប់ទៅដូចកាចណាហើយណាស្ដាប់ទៅដូចណាដូចកាចសម្បើមចឹងអាកូនចាស់ញាតិញោមធ្លាប់អាស្ដាប់កាលពីកំណត់ថ្មសំដែងហ្នឹងអារឿងបរោះពុវត្តក្រហមហ្នឹងគឺអឺបច្ចុប្បន្នអ្នកសម្លាប់ចោលណោះទាំងណានឹងហៅរបស់អ្នកពុមាត់ក្រហមនឹងជាដើមអញ្ចឹងទៅហ្នឹងវគ្គទី8ណាទាំងណាណាសហតវៈហ្នឹងមានអឺ14រឿងហ្នឹងហើយវគ្គទី9គឺបាបវគ្គណាមាន12រឿងមានរឿងចូលេកសាដកព្រៀមរឿងព្រះសយកថេជាដើមហើយទី10វគ្គតនវគ្គហ្នឹងគឺមាន11រឿងដែលមានរឿងពិខោឆាប់ពកីជាដើមហើយ11ហ្នឹងគឺជារាវៈណាវគ្គជារាវៈជាវគ្គទី11មាន9រឿងមានរឿងស្ត្រីជាសម្លាញ់បាសិកាវិសាខាជាដើមហើយវគ្គទី12គឺអតវៈមាន10រឿងមានរឿងពោធិរាជកុមារជាដើម13រឿង13លោកវៈលោកវគ្គទី13នេះគឺមាន11រឿងណាមានរឿងពិខុកំឡោះជាដើមហើយវគ្គទី14គឺពុទ្ធវគ្គណាមាន9រឿងមានរឿងមេរធីតាជាដើម15សុខវគ្គណាមាន8រឿងណាមានរឿងការអ្នករឿងការរំងាប់ចំលោះនៃពួកញាតជាដើម16គឺបេយវៈមាន9រឿងមានរឿងបព្វចិត្ត3រូបជាដើមវគ្គទី17គឺកោធវៈណាមាន8រឿងមានរឿងព្រះនាងរោហិណីជាដើម18មលវៈមលវៈនេះមាន12រឿងមានរឿងបុត្រអ្នកសម្លាប់គោជាដើម19ធម្មតថវៈធម្មតថវៈនេះមាន10រឿងមានរឿងមហាមាតអ្នកកាត់ក្តីជាដើមទី20មគ្គវគ្គមាន10រឿងមានរឿងភិក្ខុ500រូបជាដើម21បកិណ្ឌកវគ្គមាន9រឿងគឺមានរឿងពុព្ភកម្មរបស់ព្រះសាស្ត្រាជាដើម22គឺនិរយវគ្គណាមាន9រឿងមានរឿងនាងសុនតរីសុនតរីយ៉ាងសន្តិរីឬក៏យើងហៅវិញរឿងនាងសន្តិរីបិព្រះពាជិកានៅខាងនាងសន្តិរីហ្នឹងគាត់ជ្រះថ្លាជាមួយនឹងអ្នកបួសខាងក្រៅពុទ្ធសាសនានោះណាគាត់នឹងក៏ធ្វើតាមពួកនៃក្រុនដែរនឹង
ឲ្យនាងសុន្ទរីហ្នឹងទៅបង្ខូចឈ្មោះព្រះសម្មាសម្ពុទ្ធឲ្យប្រើគេឲ្យទៅសម្លាប់ទៀតប្រើគេទៅសម្លាប់យកសពទៅកប់នៅក្បែរប្រគន្ធគាត់របស់ព្រះសម្មាសម្ពុទ្ធហ្នឹងទៀតអញ្ចឹងរឿងទី22ហ្នឹងគឺរឿងនៅក្នុងនិរិយវគ្គទី22គឺមាន9រឿងហ្នឹងមានរឿងនាងសុន្ទរីជាដើមអញ្ចឹងទៅណាហើយវគ្គទី23គឺអ្នកកវៈមាន8រឿងមានរឿងរបស់ព្រះសាស្តាជាដើម24តណ្ហាវគ្គវគ្គទី24គឺតណ្ហាវគ្គមាន12រឿងមានរឿងត្រីឈ្មោះកពិលៈជាដើមវគ្គទី25គឺភិក្ខុវគ្គមាន12រឿងមានរឿងភិក្ខុ5រូបជាដើមហើយរឿងវគ្គទី26នេះព្រាហ្មណវគ្គហ្នឹងគឺមាន39រឿងណាខ្ញុំនៅអាត្មាបានរៀបរាប់អំបញ្ញមិញហ្នឹងណាដែលវគ្គទី26ហ្នឹងមានរឿងច្រើនជាងគេណាមានរឿងច្រើនជាងគេរហូតដល់ទៅណា39រឿងមានរឿងព្រាមអ្នកមានសេចក្តីជ្រះថ្លាខ្លាំងនឹងរឿងវិខោចច្រើនរូបជាដើមអញ្ចឹងសរុបរឿងទាំង26វគ្គហ្នឹងដូចបានរៀបរាប់ខ្លីៗមកហ្នឹងណាសង្ខេបមកហ្នឹងវគ្គខ្លះមាន14រឿងវគ្គខ្លះមាន12រឿងវគ្គខ្លះមាន9រឿង8រឿងវគ្គខ្លះមាន10រឿងរហូតដល់មាន39រឿងចុងក្រោយនេះសរុបទៅគឺមាន302រឿងចឹងណាមាន302រឿងណាហើយគាថាទាំងអស់គឺមានដល់ទៅ423គាថាចឹងណាក្នុងយមកៈវគ្គទី1ហ្នឹងមាន20គាថាហើយអបមតវគ្គទី2មាន12គាថាចតវគ្គទី3ហ្នឹងមាន11គាថាពពវគ្គទី4ហ្នឹងមាន16គាថាពេលវគ្គទី5ហ្នឹងមាន17គាថាបណ្ឌិតវគ្គទី6មាន14គាថាអរហន្តវគ្គទី7ហ្នឹងមាន10គាថាសហស្សវគ្គទី8មាន16គាថាបពវគ្គទី9មាន13គាថាតណ្ឌវគ្គទី10មាន17គាថាក្នុងចរិយវគ្គណាទី11ហ្នឹងមាន11គាថាអត្តវគ្គទី12ហ្នឹងមាន12គាថាលោកវគ្គទី13ហ្នឹងមាន12គាថាពុទ្ធវគ្គទី14មាន16គាថាសកវគ្គទី15និងពេយវគ្គទី16មួយវគ្គវគ្គមាន12គាថាកតវគ្គទី17មាន14គាថាមគ្គលវគ្គទី18មាន21គាថាធម្មតវគ្គទី19មាន17គាថាមគ្គវគ្គទី20មាន16គាថាបកិណ្ឌកវគ្គទី21មាន16គាថានិរយវគ្គទី22និងនិកវគ្គទី23ក្នុងមួយវគ្គមាន14គាថាក្នុងតណ្ហាវគ្គទី24មាន22គាថាភិក្ខុវគ្គទី25មាន23គាថាព្រាហ្មណវគ្គទី26ជាវគ្គចុងក្រោយមាន40គាថាបូករួមគាថាទាំង26វគ្គមាន423គាថាណានឹងសរុបមកថាគម្ពីរខុទ្ទកនិកាយគាថាធម្មបទមាន26វគ្គគាថាមាន423គាថារឿងមាន302រឿងខ្ញុំណាត់អាត្មាសំដែងចប់ដោយបរិបូរនៅក្នុងវេលាព្រឹកនេះឯងណា
ហើយគាថាទាំងអស់គឺមានសំដែងនៅក្នុង310ភាគ52ខុទ្ទកនិកាយគាថាធម្មបទ310ភាគ52ចាប់ពីទំព័រ21ដល់ទំព័រ110ទំព័រ111 112គឺសរុបមេតិកាណាអញ្ចឹងអឺយមណាថ្មសូមសរុបខ្លីប៉ុណ្ណឹងដើម្បីបញ្ចប់ការឡាយពធនៅវេលាព្រឹកនេះទាំងណាសូមប្រគេនបន់ដល់ប្រធានរធារៈគ្រប់ព្រះអង្គជួនបន់ញាតញោមពុទ្ធបរិស័ទគ្រប់គ្នាណាជ្រះថ្លាអនុមោទនាបានសម្រេចបន់ធម្មទានណាគ្រប់ព្រះអង្គគ្រប់គ្នាណាសូមអនុមោទនាសូមលាគុណចាស់លាញាតញោមគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណឹងប្រគេនពរជូនពរគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនា